ស្រីស្រីនេះថាអាហាយ៉ាងប៊ូសាននឹងជួជួទឹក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 ខ្ញុំទឹកខ្ញុំបាទ let's go ប៊ូឆាយគោបានអរគុណបានបងសម្បត្តិរត់ធ្វើប្លត់បាទក៏បានពីទឹកមកធ្វើប្លត់បាទមិនមកចេះបាទខ្ញុំមកបានគេបានយើងសម្រាប់ចិត្តឲ្យយើងមិនតន់ឡើងត្រឹងខាងលើបាយយើងដល់យើងខាងលើអូខេបងយកស្កាយពីសឺហ្នឹងឲ្យដល់យើងដាក់ស្កាយពីសឺមួយអំប្រុសយើងដាក់ស្កាយពីសឺមួយជោគជ័យដែរបាទអូខេបងមណូដាក់សួរកូតស្រួលបានជាងឲ្យឈួរអកូនមេបាទឈួរអកូនវាម៉ាំងពេកបាទឲ្យឈួរអកូនដល់ពេលដាក់ទៅគឺឲ្យ Facebook គាត់បែនអរគុណតាមទេសុភ័ក្រអរគុណ1000រៀលជុំលុយបាទបងអើខាងលើនេះលុយសោះទៅលុយកូនលុយកូនលុយទិញសង្ហាលុយលុយទិញសង្ហាលុយទិញស្នេហាបងហើយចុះបាត់លើបាទលុយស្អីគេដល់យើងលុយទិញស្នេហាហើយបាទញ៉ាំចូលម៉ាំងបុតប្រាហេចាំយកបងចុះម៉េចដែរបងខ្ញុំនិយាយទៅទៅអូខេបងសម្បានមួយសម្បោះបងនិយាយខ្លួនឯងមួយបានមួយអត់មួយរត់យកបានមួយបានមួយបានមួយមកបានមួយកក់ក្តៅដល់ជំនាញគេស្គូឆាច់អូអរគុណបងរតនា10ដុល្លារជូនម្ដងបងពីបងរតនាបងអរគុណចាស់បងសម្បាញ់10ដុល្លារជូនម្ដងបងឯងបងឆាច់ញ៉ាច់បងបាញ់ឆាច់ញ៉ាច់បងស្រយតែគូសើទៅមកដល់គេចុកដល់ខែបងអូយោដល់ហើយអរគុណបងរតនាបងសម្បាញ់បងរតនា10ដុល្លារជូនម្ដងបងឯងបងរតនាអរគុណចាស់បងចរចាមែនតែនបានអរគុណចាស់ជូនបងបងជួយសម្បានអសុភិបាលទទួលបានជោគជ័យគ្រប់ពីគេការងារជួយតបតបទទួលប្រកាសគឺឲ្យយកណាស់កាហ្វេថ្មីគេឲ្យលោចូលចាយតានហេហេខែថ្មីបងសម្បាញ់អរគុណសម្រាប់10ដុល្លារជូនម្ដងបងឯងបងអរគុណចាស់មែនតែនបងសម្បាញ់អូយបងប៉ុណ្ណេះម្ដងមិញមានដើម្បីមកកាបាយអូបងឯងខាយ៉ាប់សាប់ទូសាវេដែរបងអាយ៉ាប់សាប់អាយ៉ាជុំជុំគេបាយទៅដល់អឺបងអឺបាយធំមែនអូតតបានមកអូបងតតតមកតតសូរីបងតោះមកវាយសូរីមែនសូរីមែនសូរីមែនអូយធ្វើបាច់បងមកចង់តើអត់ទាន់មកតើអត់ទាន់ហើយយ៉ាប៊ូសាដល់គេ6000រៀលបានបានប្រសិទ្ធភាពចាំយកចាកាជូនដល់បងអូខេបងមួយបងវាយគេមកបងបានចឹងទេមកលោកបងនេះឆាច់ឆាច់ប្រងឯងញ៉ាច់ប្រងម៉ែកូនឆាច់អូខេបងយ៉ាញ៉ាច់ប្រងប្រយអត់លិតដល់កោបាច់បោចានពេកបាច់បោចានពេកមកយកខៀលបាច់បោចានពេកគូខ្លាញ់ទៅឯណាអស់សមលសើអីណាសមល2 3សមលឆ្វេងសមល5បងខ្ញុំវាយដាក់អាមេនមកបានខៀវជួនណាបាទក្បាច់គោចាំពេករបងនំស៊ីពេបាទអស់លឹកដល់ហើយស៊ីក្រោយស្មែរណាក្បាច់គោចាំពេកនេះលឹកប៉តក្បាច់គោដល់ក្បាច់គោអូខេបងដាក់ឈីបសិនមកចុះទៅលើមែនណាអូខាងលើសោះជិះតិចខ្ញុំហ្នឹងខាងលើសោះជិះតិចខ្ញុំតបបងស្បៃមួយហ្នឹងខ្ញុំរត់ឆាប់ជួឃើញជួបាទយើងជួគេនេះអស្គើបងអាយ៉ាមួយសិនដែរមើលអជាសញ្ញាចាញ់ចាំខាងគេមកយើងចាំវាយគេបាត់ដល់ដល់ខ្ញុំមកបាទអូខេបងមិនមែនញ៉ាច់ It's not about manner ទេបងឯងបានវាយហ្នឹងនិយាយថាហ្មងបានវាយមានវាយគេហ្មងប្រុសទៅទីខ្លួនជើងវាយប៉ាសេមើលទៅណាអឺញ៉ាច់ខ្វាំងអឺម្ដាយអឺមកប្រុសខាច់ម្ដាយម៉ែអឺអត់ដាច់គេញ៉ាច់ពងខ្វាំងអឺដាច់យកដាច់ដាច់យកទៅ Let's go boo ញ៉ាច់ក៏ពីមុតមុតឡើយថាខ្វាយប្រែនអូខេពីខៀវឲ្យបានលុយសាប់ទៀតឲ្យបានណែបងឡាញ់អានេះគេហៅក្បាច់ក្បោបានខៀលចាំមួយមួយទៅណាខ្ញុំខ្លាចតែរបងជិះនឹងឡាញ់ហ្នឹងវាយមើលណាណ៎ជិះនឹងដឹងឡាញ់ហ្នឹងអត់អីមួយទៅណាបងគេនេះខ្លួនឯងចង់ចាំងមកបងញ៉ាំចូលបានមកទៅខ្លាចខ្លួយបងខ្លួយទៅមកមានបញ្ហាមួយមួយបងឡាញ់មួយបាក់លេងបាទមួយមួយបាក់លេងមួយគេបាទកុំលេងកុំហក់លឿនពេកហក់លឿនពេកអាការៈដល់គេនេះប្រហែលបងឡាញ់ Shadow is my best partner អូខេចាំមួយមួយទៅខ្ញុំមានហើយអឺយិនមកអចាយិនចង់លុះថ្លាមកយិននេះចង់ចាប់ទូពត់មែនយិនចង់ទូពត់មែនបាទញ៉ាច់ក្លាប់ញ៉ាច់ពងម៉ាំងអេអាយ៉ាយ៉ាអាយ៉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 ាអាយ៉ាយិនយិនយិនវាយមួយបើបងសម្អាញ់យិននេះក៏ថ្លាមធំហ៎ចូលមកខ្ញុំខ្លាញ់យិនដល់ក៏ខ្ញុំខ្លាញ់យិនមែនទេណាយិនដូចលុបតាមមកយិននេះផងដែរបងម្លាញ់យិននេះដូចពេកហ៎ដូចពេកដូចជ្រុលហ៎យិនជ្រុលហ៎យិន Let's go boo hello enemy my only way ញ៉ាច់ពងខោតែដល់ដាក់ទៅរកបាច់មួយចាស់ពូមិនដល់អាចមកខ្ញុំខ្លាញ់ស្ទើរដើម្បីទីត្រីផាច់មួយអូខេអរគុណច្រើនមែនទែនសៀងហេងអរគុណដល់ផ្សេងជួងរបស់ពីសៀងហេងអរគុណច្រើនមែនទែនមកអរគុណច្រើនអាយ៉ាប៊ូសាសាវិត5ដុល្លារអាយ៉ាអូខេពីនេះចាំរមមិនចាត់ការជួងបាទអត់អីទេខ្ញុំបានសាំទឹកខាងទៅបាទ
តែទីគេវាយខ្ញុំដែរអូអត់អីដែរខ្ញុំអានសាម mistake នៅក្នុង Sky Visor អញ្ចឹងធ្វើឲ្យខ្ញុំវាមានលុយដែរបងហ្នឹងហើយចេញឯងទៅអញ្ចឹងអា level 1អត់ឈឺនេះឈោះម៉ៃម៉ាញ់មួយមកអស់ប្រហែលមានមេពូមិនចេះឈឺណែអត់ទេដល់យើងបោះមួយមួយសិនហើយគាត់ហើយគាត់មាន victory ហ្នឹងណាតែអី5 victory មានដែរ3ខ្ញុំមិនទាន់ទេឡើយទីខ្ញុំគាត់ទៅគាត់ទាន់អីគាត់ញ៉ៃគោមកដល់ស្លាប់លើកដោយបងអីដែរដល់យើងហ្នឹងវាយវាយហ្នឹងវាយវាយទៅទេហ្នឹងដែរអត់បាយញ៉ាំមួយមួយខ្ញុំតែអាធីមជាសិនបើជំនាញគេមិនណាតែដល់កលើបែរដល់កលើបាយគេដល់ណាហើយអឺផ្លាញ់មិនជួបប៉ះស្រីផាំងពងប៉ាំងប៉ាំងប៉ាំងអាលាលុកតិចទីមានសល់អីទេបាយទៅទៅដល់ដៃសិនហើយដល់បាយទីនេះកូអឺបាយដែរអរគុណរីជុំនៅពីលីហូអរគុណរីជុំនៅណាបាទកលោរតនាបុរីស្នេហ៍អូខេបងមកជ្រូនអូខេអាចតែតែបាយយកអូខេមិនអាចគិតផុតពីដាក់ដៃរបស់ខ្ញុំបានទេចង់រតនាមានស្នេហ៍តើអូមានអូគេខំគ្រាមវាយទ្រីតាមអាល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 ាអាលីបាទអើមានសល់ស្អីនេះបងប្រុសអត់មានសល់មកគុកមកគុកគាត់មានសល់ហើយមិញនេះខ្លួនឯងមកស្អីអើមិញបើមិញឆាតញ៉ាញ់គូម៉ាក់នេះស្អីនឹងបើញ៉ាញ់គូបើមិញមកក្បូនច្រើនទេបើអរគុណច្រើនមែនតើមកសម្រាប់1ដុល្លារ63សែនជុំនៅពីភិរិតបាទអរគុណច្រើនជូនពរជូនសម្រាប់អស់សុភមង្គលទទួលទេបានលោកជូនច្រើនហេងកែថ្មីអរគុណច្រើនមែនបាទអរគុណសម្រាប់1ដុល្លារ63សែនពីភិរិតជុំនៅបងឯងអរគុណច្រើនបាទអរគុណច្រើនតមួយមួយទៅដល់និយាយទៅគូព្រះហើយនឹងយើងអូខេបងចាំតិចមកណែទំទាន់វាយគ្នាហើយវាយវាយមែនខាងក្រោមដាក់ដល់គាត់រមយើងចាំតិចទៅមកមួយយើងកុំមកខំអានេះគេហៅសឹងសឹងកុំបាល់បើកុំមកខំតែខ្ញុំមកដាប់ដល់តែអត់អីឲ្យបានឲ្យខ្ញុំលុយមិនខ្វែងខ្ញុំមានលុយអត់អីរមយើងមិនខ្វែងខ្ញុំមានលុយវាយបានមកវាយផ្លែម្នាក់មួយវាយផ្លែម្នាក់មួយហ្មងអូខេលេសគូប៊ូលឿនអូចាប់តាមមកយករមយើងតែវាមកខាច់ខាច់ខាច់ក៏មកតែរីប្រយដល់ប្រែនៅទៀតបាននេះគេវាយបាក់អោអញហែងក្រោមវាយនេះដល់ណាក្រោមអាយ៉ាអូខេទេយីនមកនេះអត់យីនអូដល់មកតើអ៊ីត្រេលញាច់ញាច់ប្រម៉ែពងទូអាយ៉ាញាច់ពងទូមកចាប់ដល់មួយទីស្អាតក៏បានមានមកលើចារីពូអែរីវាយមែនពូចាំតិចមកអរគុណដល់សេនជុំនោះមកដែរបាទអរគុណដល់សេនមកដែរបងគាត់ច្រាមដែរចុះចាំតិចវាយក្រោមមួយហែងវាយវាយមួយហែងវាយមួយហែងដាក់មួយដាក់ដាក់ផ្លាប់ដាក់ផ្លាប់ដាក់ដាក់ក្រោមមួយដាក់ក្រោមអង្គដល់3សែនជុំនៅពីប្រហាំអង្គដល់3សែនជុំនៅដែរបងកូនច្រើនដែរចំដេញទាត់អឺម៉ែអឺអូគាត់មែនញ៉ាក់គងប៉ាំងលើកប៊ូឆ្នាំហ្នឹងកុំអាយទេអឺអាយទេទៅកុំឲ្យវាយឡើងឈាមប៊ូអត់ការទេមកគេនេះទៅអើកោងស្រីយោមកប្រើអង្គចាន់ស៊ីតនអង្គ13សែនជុំនៅដែរបងកូនច្រើនដែរផ្លាប់ញ៉ាក់គងប៉ាំងលើកប្រអេនស៊ីញ៉ាក់គងអឺដាច់ខ្សល់មកគ្រាប់បាទអើយបងអើយខ្ញុំតលេងចឹងតែអីបណ្ដាដល់ថ្វាយគេមិនចូលហើយបងសម្លាញ់តលេងពីគេតែអីបងទីបខៀលបានណូឡេសលីមានលុយហើយមានអីទៀតពូឡេសលីមានលុយបងសម្លាញ់ណូឡេសលីមានលុយស្បែកមើលបើចាក់ដល់មួយអីចាក់ដល់មួយបណ្ដាបើគ្មានបញ្ហាតែយុគនេះតាមជើងមករត់រត់កាលនេះបងខ្ញុំដឹងថាប្របាវាយគេហើយខ្ញុំទៅធ្វើអីបងថ្វាយមួយគេអរគុណបងទាំងអាន25ស្តាជំនួសផងដែរបងអរគុណតាមទៀតបងសម្លាញ់សួស្តីមកគូតឡាយលឿនម៉េះអូយបងបងដោយសារតែខ្ញុំយកនេះខ្ញុំទៅភ្នំពេញមក6យប់បង6ល្ងាចចន្លោះ6ល្ងាចអញ្ចឹងគឺខ្ញុំឡាយឲ្យហើយបងសម្អាញខ្ញុំថ្ងៃស្អែកខ្ញុំមកថតអធិប្បាយការគូតអមេស៊ីបងអរគុណតាមទេ8000រៀលជុំដល់បណ្ដាបេចរីនអរគុណ2000រៀលជុំដល់បងប្អូនណាបើទីនេះមកអត់បាក់ជើងឡើយអូខេអានេះមកមកដែរស្កើប៊ូឆ្នៃឆ្នៃឆ្នៃញាក់កងប៉ាំងពីពោគួរអូខេបងសម្អាញចប់តិចខ្ញុំយកបើមកខ្ញុំឲ្យម៉ែជួយមើលខ្ញុំអូខេ let's go ពូមានតែគេយកបើណាអត់ដឹងអូខេខ្ញុំធ្វើពីឡេស្លីបន្តិចអត់ការដែរឡេស្លីនឹងដល់កដល់កដែរពីឡេស្លីបន្តិចបើអញ្ចឹងអត់បានដែរវិញនេះតែគូក៏រត់មានធ្វើអីនឹង enemy បងឆ្នាំអស់មកចូលតែបានការបងម្នាក់ឯងខ្លាំងគូគូអូខេបងសម្លាញ់គ្មានបញ្ហាគេលេងស្ពីដល់ kill ចំបាត់យីនអត់ឃើញ map យីនអូខេ map យីននេះមកដល់យើងមកឲ្យជួយមើលផងបងមើលជួយឆ្វេងស្ដាំវិលខាត់ផងបងគេនេះផងឯងបងសម្លាញ់
ឥឡូវនេះបាយបាយដល់ហើយម៉ណាយបងពូប៉មានលុយដល់ក៏ម៉ែឡេស៊ីមានលុយម្លេះមានឡេស៊ីអូលីសាម៉ែនេះឡេស៊ីមានលុយហើយឡេស៊ីមានលុយសួរបួលប្រុសតាឡេស៊ីមានលុយតួជាប់ដែរបងតួជាប់ដែរបងអូខេចូលយកឯគេមកគេមកខំមកបាក់ក៏អាលីអាលីចូលក្នុងត្រង់បានគេសាប់ធ្លីកាឡាបងដែរគេសាប់ធ្លីកាឡាស្ដែងដែរបងគាត់លេសគូបាក់ក៏គាត់ហ្នឹងចូលហើយយកបងមកដែរអញនេះគេទទួលណាញ៉ាំតែម៉ែមកខុសដែរណាចូលឡេស៊ីនឹងបងអើអាលីខ្ញុំអើអ៊ីហ្វាយហ្វាយឆ្លាប់អត់ដាច់គេទៀតចាក់ដោតពូលេសគូហុកក៏ត្រូវវាយប៉ាវចាក់ឈៀងម៉ាំងលោកអាមេតឆាច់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 ប្រហែល1ឡេស៊ីពួនឡែងនឹងបងអើយបងអាចដាច់ចាញ់មកគេបងណាចាញ់មកគេឡេស៊ីពួនស្អាតចេះអរគុណដល់ស្ដាជំនោពីព្រីនអរគុណដល់ស្ដាបាត់ហើយបាទអរគុណច្រើនមែនតើមើលយូយូស្មានតែគូម៉ាអេកាប់ប៉ុន្មានណូសមិនចឹងឯងបាទមិនមែនបងគូម៉ាទេគឺម៉ាណូហ្នឹងហើយចុះមកក្រោមឡេសឆាក់អើបងខ្ញុំមានលុយណាចាំងអើ15ចាំងអើនេះនិយាយទៅដំដាបងចាំងអើអរគុណណារត់អរគុណច្រើនមែនតើមក10សេនជូនដំដាបងគាត់ចាំងចាំងអើដំដាបាទខ្ញុំបាញ់និយាយឲ្យបងហ្នឹងងាប់ហើយខ្ញុំដឹងវាយគាត់មិនអត់ដាច់ទេអើរឿងវេទនីដល់គាត់ដឹងវាយបងហ្នឹងមិនបានដាច់ទេបងបានដាច់ទេដល់យើងវាយបាច់បាច់ទៅខ្លួនឯងមិនវាយទៅវាយដល់យើងតោះពុកវីវល់ទៅមិនវាយឲ្យវាយដាច់ទៅខ្លួនឯងខ្ញុំជិលវាយទៅវាយឲ្យខ្ញុំវាយខ្ញុំវាយខ្លួនខ្ញុំធ្វើទីធ្វើទីធ្វើទីដល់យើងឲ្យគាត់ខ្លួនខាងញ៉ាំឬអីដល់អាយ៉ាបងសម័យច្រោតចោមចង់លេងអូនតាងអាពីពីវោអរគុណប្រសិទ្ធភាព6000នេះជួយនៅចំណងការចលនមួយនេះអរគុណតាមដែរបាទចំណងការចលនមួយនេះទីណា Let's go អូខេអានមីរត់ណាអឺអត់បាច់ចឹងញ៉ាក់ចូលទីឆាក់ហើយអឺពីវោទៅពីដាច់ទៅពីលោកដាច់ទៅពីញ៉ាក់ចូលតោះមកចំណងគឺបញ្ហាដូចគេប្រើគេរីផ្នែក Let's go ជាមួយសិនមកបងចាំទីចំណងគឺបាច់ចាំបើទៅខាងគេអត់ចាំជួយអត់មានចូលមកចូលអត់ការនេះអត់អីណាអត់មានចូលមកដល់យើងអូខេអរគុណជំនួយនឹងប្រសិទ្ធភាពមិនដឹងជួយការចលនមួយនេះអឺមិនបានបងវាយគេវាយឡប់នឹងរៀបយើងអរគុណឆាមែនតែនបានអឺបងនិយាយណាបងតាតែអេឌីគេមកណាយើងបងជួយខ្ញុំនេះមកជួយវាយឡប់ឲ្យអីយើងជួយខាងឡប់ផងឡប់ឲ្យជឿណាអឺអឺខ្មែរអីគាត់ឡប់ឲ្យជឿណាលឿនអឺមកវាអានេះខ្វាច់អីអីមិនទេទៅស៊ីចង់ចាញ់ទៀតគេថាអីចឹងរៀបយើងជួយចុយស្តេកខ្ញុំចង់ប្រាំងកែវទៅចុយស្តេកមានអត់កែវទៀតរហ្នឹងមានអត់កែវទៀតចុយស្តេកទៀតណាក៏ពូទៅបានហើយទៅប៉ាម៉ាទៅប៉ាម៉ាកាពីរបស់តែបាននេះឯងក៏បានក៏ដកខ្ញុំទៅទៅដល់ខ្ញុំអូខេអរគុណអស់តាមពីបងតិចអានបងអរគុណដល់តាមបងអរគុណតាមបងតាមបងមកវីដេអូអរគុណច្រើនអូខេកាលដល់ខ្ញុំវិញមកណាមួយសិនមកញ៉ាំលេងហើយគេនេះញ៉ាំលេងហើយអូខេអរគុណជួយខ្ញុំបាយ It's not about you អត់បោលបងចូលរកខែបងវិញបងអាចកេះខ្ញុំស្មាតនេះខ្ញុំនៅកន្លែងខ្ញុំទៅបងមកកាត់ខ្លួននេះអឺអាយ៉ាទៅបងឆែអឺដាច់តែកេះភឹងចាប់សាប់គ្រប់អាល់ទីមេតមកខ្ញុំមិញខ្ញុំគិតថាចេះខ្ញុំគិតថាអាល់ទីមេតរបស់ខ្ញុំមិញណា 100% អាល់ទីមេតរបស់ខ្ញុំប្រកបជាដឹងតែអាចឆ្លងពីឆ្លងពីជាមួយនឹងអាល់ទីមេតឆ្លងពីយូរ៉ូណូទៅជាមួយនឹងឡេសលីហើយតែដល់ពេលឡេសលីមកកាយ7ចប់អរគុណ15ស្តាពីបងតិចអានបងអរគុណ15ស្តាបងឯងបងមនុស្សកុំអានខមមិនចំចំពេកអ្ហ៎ចំអ្ហ៎អត់អានខមមិនចំចំពេកបងសំអាញ់ច្រូនអូខេអរគុណចានស្ដីផ្នែកមកស្ដីឡងហៃបាទស្ដីផ្នែកបាទអូខេហេឡូស្ដីផ្នែកបាទប្រូរ៉ាន់ឈូបាទស្ដីផ្នែកដល់កដល់គេនេះងាប់ហើយបងសំអាញ់អើយបងរីវកចំវិញចាំអើយបងអាឡេស៊ីនេះមួយតាមពីហ្មងបងវិធីបាយឡេស៊ីហ្មងបងខ្ញុំមានអារម្មណ៍ថាវិធីបាយឡេស៊ីធ្វើស៊ីឡេស៊ីបាក់ហ្មងបាទបងប្រយ័ត្នយ៉ាងមកជួយមើលបើបងខ្ញុំសំយោបខ្ញុំរបស់ខ្ញុំបាទចំពូឆាក់អូខេមួយខ្ញុំយកបងអូនបងអត់សមបាទមួយនេះអេគេគេមកទេសិលមកខាងគេយឺននៅកន្លែងហ្នឹងអេយឺននេះមានអីហ្នឹងវាយមកបងមានអីហ្នឹងវាយគេគេមកណាគេនេះទៅខ្លាចទៅវិញញ៉ាច់កូនខាងអឺដាក់មកទៅទៅទៅលោរវិញអូអូណូណូអូមកជើងមកបែរមកគេនេះអត់ការលេងអត់បានទេបងមកកាត់កាត់មកទៅវិញវត់វត់វត់ញ៉ាច់កូនខាងកូនដាក់អឺអេត្រូវចុះពូលេកូអេដាមីនទៅមកគេដាក់អីទៅទៅខ្លាចវាយមកញ៉ាច់កូនខាង
មួយថ្ងៃបងបងទៅទៀតអែមស្រែមគូតពូទៅកៃដល់យើងខ្លួនឯងអែមស្រែមបុកប៉មកកនយើងបុកមកអែមស្រែមពូអែមស្រែមពូអែមស្រែមគូចាប់បដបគេខ្លួនឯងបុកមកបុកមកយើងចាំការទៀតពូបងមានអាគីដល់ខាងមួយអស់ឥឡូវយើងអូអូអូមកចាញ់មកចាញ់មកទៅទៀតថ្ងៃប៉ាំង victory ចាញ់បោកខ្ញុំអាក្បាច់ប្រាប់ហើយប្រាប់ទៀតថាកំដេញវៃតែដេញវៃគឺដល់តលងហើយអត់ជឿទេ